សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះគឺយើងមកនិយាយពាក្យពន់ទៅនឹងការសម្រស់កូឡូរបស់ជេននីដែលបងប្អូនទាំងអស់គ្នាប្រហែលជាឆ្ងល់ថាកូនអញ្ចឹងក្នុងមួយថ្ងៃហាត់ប្រាណប្រមាណម៉ោងឬក៏មួយថ្ងៃហាត់ប្រាណប្រមាណដងអញ្ចឹងនៅក្នុងវីដេអូមួយនេះគឺខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាពាក្យពន់ទៅនឹងទម្លាប់នៅក្នុងការហាត់ប្រាណរបស់គាត់ ฟรองเล่แนะนำแนวภายอาหารรูปธรรมเตรุนังเกาะม้าในประเทศบารังตั้งวิชนามวยป้อนประมุ่นรอยสายสัปปรมปีจีมาซาติดดอกโกคุณภาพขั้วผลัดหนึ่งวิจับขนมประเทศบารังแต่เนื้อคุณภาพละอ้อมวยร้อยเพริ่ยร้อยดอสสำคัญแต่เลือกสกปรกเตรุระหดดามนุษย์จากฟรองเล่ในไอเกตภายอาหารรูปธรรม សូមស្វាគមន៍មកកាន់កម្មវិធីបិយូទីខ្លិចជួបជាមួយនាងខ្ញុំស៊ីថាខ្ញុំមកនិយាយពាក្យពន់ទៅនឹងការហាត់ប្រាណរបស់ជេនីឬក៏ទម្លាប់នៅក្នុងការហាត់ប្រាណរបស់គាត់បងប្អូនមួយចំនួនប្រហែលជាបានស្គាល់គាត់ហើយគាត់គឺជាតួឯកស្រីថៃដែលមានភាពល្បីល្បាញខ្លាំងមែនទែនកាលពីវីដេអូមុនគឺខ្ញុំបាននិយាយពាក្យពន់ទៅនឹងការសម្រស់កូឡូរបស់ជេនីដែលថាគាត់នឹងគឺអាចនឹងធ្វើជាលក្ខណៈត្រិនមួយដោយម៉ាយដាវិកាដែរដែលម
ីថ្មីក្នុងនាមជាតារាម្នាក់ដែលមានភាពល្បីល្បាញនៅក្នុងសង្គមអញ្ចឹងត្រឡប់មកវិញសម្រាប់ Jennie ខ្ញុំគិតថាមិនខុសពីម៉ាយដាវិការនោះទេក៏ប៉ុន្តែមានបងប្អូនឆ្ងល់ថាបើសិនជាគាត់ស្គមអញ្ចឹងហើយតើក្នុងមួយថ្ងៃគាត់ចំណាយពេលនៅក្នុងការហាត់ប្រាណប្រមាណម៉ោងឬក៏មួយថ្ងៃគាត់ហាត់ប្រាណប្រមាណដងមែនទេនៅក្នុងបទសម្ភាសន៍មួយ Jennie គាត់បាននិយាយពាក្យពន់ទៅនឹងការហាត់ប្រាណរបស់គាត់គឺគាត់បានលើកឡើងថាជាទូទៅបើសិនជាគាត់មានពេលណាក្នុងមួយថ្ងៃគឺគាត់ហាត់ប្រាណ1ម៉ោងឬក៏ទៅ2ម៉ោងក៏ប៉ុន្តែបើសិនជាថ្ងៃខ្លះគាត់អត់សូវមានពេលគ្រប់គ្រាន់ទេគាត់អាចហាត់ត្រឹមតែកន្លះម៉ោងទេនៅក្នុងការហាត់ប្រាណរបស់គាត់នេះគឺគាត់ព្យាយាមហាត់ដើម្បីឲ្យគាត់នៅតែអាចរក្សារូបរាងរបស់គាត់នៅតែ slim នៅតែមានសុខភាពល្អបងប្អូនឆ្ងល់ថាតើហាត់យូរគេទៀតដោយសារតែ Jennie មើលទៅគឺស្គមខ្លាំងមែនទែនបែបនេះវាមិនមែនហៅថាស្គមទេហើយក៏វាមិនមែនជារឿងអាក្រក់នោះដែរនៅពេលដែលគាត់ព្យាយាមនៅក្នុងការធ្វើវាដើម្បីទទួលបានរូបរាងមួយដែលគាត់ពេញចិត្តគាត់ចូលចិត្តហើយអ្វីដែលសំខាន់ខ្ញុំនៅតែជឿថា Jennie ប្រកបជាអាចនឹងមានព្រឹត្តិការណ៍ឬក៏មានការងារណាមួយដែលតម្រូវឲ្យគាត់នឹងធ្វើបែបហ្នឹងឬក៏តម្រូវឲ្យគាត់នឹងព្យាយាមនៅក្នុងការសម្រក់កឡូដើម្បីសំស្របជាមួយនឹងការងាររបស់គាត់ហើយបន្ថែមពីនេះហ่าនៅពេលដែល Jennie ព្យាយាមនៅក្នុងការសម្រក់កឡូគាត់បាននិយាយថាគាត់អត់សូវហ៊ានញ៉ាំអាហារផ្ដេសផ្ដាសច្រើននោះទេពីព្រោះវាអាចនឹងធ្វើឲ្យគាត់នឹងឡើងកឡូមកវិញឬក៏ធ្វើឲ្យសាច់របស់គាត់អត់ស្អាតអញ្ចឹងទៅអញ្ចឹងមកទោះជារូបរាងរបស់គាត់មើលទៅកាន់តែ slim ក៏ពិតមែនក៏ប៉ុន្តែរបៀបនៃការញ៉ាំរបស់គាត់គឺមានរបៀបខ្លាំងមែនទែនហើយដែលខ្ញុំចាប់អារម្មណ៍បច្ចុប្បន្ននេះសង្គមឬក៏តារាភាគច្រើនគាត់កំពុងតែព្យាយាមនៅក្នុងការសម្រក់កឡូបែបនេះសម្បីតែអាម៉ាណាដែលជាគ្រូបង្ហាត់ប្រាណរបស់ជួនជាតិថៃដែលនាងខ្ញុំធ្លាប់លើកឡើងកាលមុនក្នុងមួយថ្ងៃគាត់ញ៉ាំអាហារ5ពេលក៏ប៉ុន្តែអត់ឡើងកឡូគាត់គឺជាគ្រូបង្ហាត់ប្រាណម្នាក់ដែលមានជំនាញហើយបច្ចុប្បន្ននេះបងប្អូនឃើញរូបរាងរបស់គាត់អញ្ចឹងគឺមើលទៅ slim ដូចគ្នាអញ្ចឹងដែរអញ្ចឹងអាចថាវាជាត្រង់សង្គមមួយដែលតារាកំពុងតែព្យាយាមនៅក្នុងការធ្វើហើយវាក៏មិនមែនជារឿងងាយស្រួលនៅក្នុងការទទួលបានរូបរាងដូចពួកគាត់ដែរពីព្រោះអ្នកខ្លះគាត់ចង់បានរូបរាងស្គមអញ្ចឹងក៏ប៉ុន្តែវាមិនអាចក៏ប៉ុន្តែនៅពេលដែលគាត់ធ្វើអញ្ចឹងត្រូវជាអ្នកផ្សេងទៀតគិតថាមើលទៅអត់ស្អាតទេក៏ប៉ុន្តែសម្រាប់ពួកគាត់ដែលព្យាយាមនៅក្នុងការចង់បានរូបរាងបែបនោះក៏គិតថាខ្លួនគាត់ធ្វើបានហើយវាគឺជារឿងដែលអស្ចារ្យសម្រាប់ពួកគាត់អញ្ចឹងត្រឡប់មកវិញបើសិនជាចង់ដឹងថា Jennie ក្នុងមួយថ្ងៃហាត់ប្រាណប្រមាណម៉ោងហាត់ប្រាណប្រមាណដងខ្ញុំបានជម្រាបហើយគឺមួយថ្ងៃគាត់ហាត់ប្រាណរហូតដល់2ម៉ោងឬក៏1ម៉ោងឬក៏កន្លះម៉ោងទៅតាមកាលៈទេសៈនិងពេលវេលាដែលគាត់មានសម្រាប់ខ្លួនឯងអញ្ចឹងសម្រាប់បងប្អូនវិញក្រោយពីដឹងថា Jennie ហាត់ប្រាណមួយថ្ងៃ2ម៉ោងហាត់ប្រាណមួយថ្ងៃ1ម៉ោងហើយសម្រាប់បងប្អូនវិញក្នុងមួយថ្ងៃចំណាយពេលប្រមាណម៉ោងនៅក្នុងការហាត់ប្រាណកុំភ្លេចឆ្លើយសំណួរ admin នៅខាងក្រោមវីដេអូនេះផងអរគុណច្រើនជួបគ្នាជាមួយនឹងខ្ញុំស៊ីថានៅវីដេអូក្រោយ